បាទសួស្តីបងប្អូនទាំងអស់ហើយឥឡូវតាមជួបមានសាច់ទៀតហើយជាមួយ Channel តម្រូវឆ្នោតខ្មែរនៅវៀតណាមផងដែរអូខេគឺថ្ងៃនេះគឺខ្ញុំថ្ងៃទី22ខែ12ឆ្នាំ2019ផងដែរថ្ងៃនេះគឺខ្ញុំលើកជាប្រពិសេសជូនកាន់បងប្អូននោះដែរហើយក៏សូមសួស្តីនឹងកាន់តែទៅផងនៅរយៈពេលប្រហែលថ្ងៃនេះគឺខ្ញុំបានអាប់ឡូតទៅលើតម្រូវជូនកាន់បងប្អូនដោយសារខ្ញុំរវល់គឺមកការក្មួយអញ្ចឹងគឺអាចបានធ្វើវីដេអូជូនសម្រាប់បងប្អូនទេចឹងសូមសួស្តីខាងតែភ័យទៅផងហើយសូមគំនិតបងប្អូនគាំទ្រ Channel ខ្ញុំជួយមើលនិងជួយចែក Subscribe អ្នកមួយផងអូខេការមិនការបង្ហាញទៅលើតម្រូវជូនសម្រាប់បងប្អូនថ្ងៃនេះតតម្ដងគឺសូមបងប្អូនជួយចែក Subscribe និងបើកសញ្ញាឲ្យដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃនៅ Channel របស់ខ្ញុំតតម្ដងចឹងថាបងប្អូនអាចជួយចែក Subscribe អ្នកមួយនិងបើកសញ្ញាឲ្យដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអូខេឥឡូវថ្ងៃនេះគឺខ្ញុំយកលេខពិសេសផ្សេងជូនកាន់បងប្អូនដែលមានប៉ុស្តិ៍វៀតណាមប៉ុស្តិ៍ខ្មែរមេឌីចម៉ងដាក់ខ្ញុំដាក់នៅពីលើហ្នឹងមានម៉ោង4កន្លះដល់ម៉ោង6កន្លះសម្រាប់ប៉ុស្តិ៍វៀតណាមនឹងម៉ោង10កន្លះដល់ហូតដល់ម៉ោង7:45នាទីយប់ផងដែរសម្រាប់ប៉ុស្តិ៍ខ្មែរអូខេតែមានដូចជាប៉ុស្តិ៍ ABCD ហ្នឹងមាន2លេខ3លេខនិងលេខទង់ VIP គេហៅថាលេខត្រេងតតម្ដងអូខេឥឡូវយើងក៏មកខាប់ពេលវេលាយូរយើងទៅទស្សនាតម្រុយនៅក្នុងការនេះតតម្ដងហើយក៏សូមសិស្សស្រ័យផងរាល់សម្លេងរំខានខាងក្រៅនៅទីនេះព្រោះសារខ្ញុំនៅស្រុកស្រែគឺមានសម្លេងគោយន្តឯច្រើនអូខេឥឡូវសារយើងមកខាប់ពេលវេលាយូរយើងទៅតាមដានលើតម្រុយទាំងអស់គ្នាតម្ដងហើយគឺខ្ញុំមានឲ្យបងប្អូនអូពីលេខមាន2លេខត្រែង VIP គឺក៏លេខត្រែងមួយទៀតគឺលេខ3លេខធំក្នុងប៉ុស្តិ៍ ABCD គ្រប់នឹងគ្រប់ប៉ុស្តិ៍ទាំងអស់អូខេឥឡូវសម្រាប់ក្នុងការនេះគឺខ្ញុំឲ្យបងប្អូនតាមពីលេខគឺខ្ញុំឲ្យបងប្អូនអូ10អូ40អូ8និងអូ9ផងដែរអញ្ចឹងក្នុងលេខនេះគឺបងប្អូនណាឆ្លាញ់លេខមួយណាគឺបងប្អូនអាចយកទៅចាក់លេខមួយនឹងទៅគឺតាមចំណងជួយចិត្តរបស់បងប្អូនទេគឺបងប្អូនអាចយកឆ្លាញ់លេខមួយណាបងប្អូនអាចយកលេខមួយនឹងដាក់ទៅមកទីគឺសម្រាប់លេខត្រែង VIP វិញមានដូចជា17 85 49និង99អូខេក្នុងលេខហ្នឹងគឺបងប្អូនអាចឆ្លាញ់លេខមួយណាបងប្អូនអាចដាក់លេខមួយហ្នឹងទៅគឺតាមចំណងជឿចិត្តបងប្អូនគឺបងប្អូនឆ្លាញ់លេខមួយណាបងប្អូនអាចយកលេខមួយហ្នឹងចាក់បានចង់ចាក់គុណបានចង់ចាក់ត្រង់ក៏បានដែរបងប្អូនអរគុណអូខេឥឡូវបងប្អូននេះគឺសម្រាប់លេខ3លេខវិញគឺមានប៉ុស្តិ៍ ABCD ហ្នឹងគឺមាន3លេខដូចជា1845 5 8 8 5 5 8 8 5 5 8 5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 
អូខេបងប្អូនគឺបងប្អូនណាយករចាក់អូក៏បានដែរចង់ចាក់គុណក៏បានដែរគឺតាមចង់ជួយចិត្តបងប្អូននឹងចង់ចាក់ត្រង់ក៏បានដែរគឺស្រាប់លេខនេះគឺអាចទៅយកមួយណាមួយណាក៏បានដែរគឺតាមចង់ជួយចិត្តរបស់បងប្អូនទេបងប្អូនចង់យកលេខមួយណាអ្វីដែលតាមចំណងដែលខ្លួនឯងចង់ស្រឡាញ់ចង់ចាក់គុណចង់ចាក់អីគឺតាមចិត្តព្រោះនឹងគឺជាតម្រូវដែលខ្ញុំឲ្យបងប្អូនគឺសម្រាប់ចែកក្នុងថ្ងៃនេះតរំងងទាំង2លេខទាំង3លេខទាំងលេខ3ចំណងអូខេសង្ឃឹមថាបងប្អូនអ្នកជួយគ្រប់គ្រងឆាណែលរបស់ខ្ញុំទាំងពីរដែលមានឈ្មោះថាខ្មែរលោកត្រីនិងមិត្តតម្រូវឆ្នាំខ្មែរវៀតណាមមកណាអូខេឥឡូវជួបគ្នាប៉ុណ្ណឹងសិនបងប្អូនអូខេចាំជួបគ្នានៅវីដេអូក្រោយបន្ទាប់អរគុណជាលីបងប្អូនហើយទៅជួបបងប្អូនហេហេគ្រប់ពេលវេលាគ្រប់ម៉ោងក្រោយឆ្នាំទាំងអស់ទាំងណាអរគុណជាលីបាយបាយ